្មេងប្រហែលក្មេងអូននោះចាស់ស៊ីប្រក្មេងអូនឆ្ងល់មកមកឯងមកហើយចាមកវិញស្អីតិចមកកំពុងតែលេងហ្គេមកំពុងលេងហ្គេមអូអូនចារិកហើយតោះសៀមមួយសៀមមួយស្អែងគួយគួយសួរឡើងគួយចកខមកឲ្យបងទៅណាមកទេជិះណាបែបអីជិះទៅឡើងណាជិះទៅឡើងណាសួរអូនអូខេអូខេយកទៅឲ្យទឹកស្អាតផ្ទះយកលុយដែរបងជិះទៅណាបងឆាប់ទៅគេឈឺសោះបងអញ្ចឹងមុនទៅអំបីទៅឈៀងមកឲ្យទៅឲ្យពីឲ្យទៅឲ្យសុំអរេមុនម៉ៃទៅម៉ៃអូនឲ្យម៉ៃ300ដុល្លារឲ្យសុំ300ហ៎អូនឲ្យម៉ៃ500តែមុនទៅដាក់អូនអូនលេងហ្គេមខុសទៀតផ្លាតមកថាមកមួយស្លាញ់ខ្លួនអត់ស្លាញ់និយាយមិនសមទេតែយីមិនបងខ្មៅម៉ែខ្មៅអត់មានភ្លេងអូខេមើលខ្ញុំមានខោខ្ញុំក៏សននឹងមើលថ្ងៃឲ្យអូនបងសាហាត់ជើងសននេះឲ្យសួរថាប្រពន្ធបងសាអានអត់បាទអូចាមិនដឹងអីទៅណាឲ្យសាអូអត់ចាទៀតគុំអូខេគុំអូខេណាប្រសិនគុំលេងហ្គេមសិនអូខេយកលុយគាត់សិនអឺលេងមួយហ្គេមមានកន្លងនាទីសោះអញឈុតហ្មងថាបាថាបាថាបាអត់ស្រួលទុកក្នុងធុងសិនកែកែអញ្ញាណលេលេទៅហើយទៅបាយទៅអត់ទៅណាទៅពីដល់ពីអត់ណាយម៉ៃឈប់លេងមួយម៉ៃឡើយឈប់ស្រឡាញ់ឡើយគួយស្ងៀមសិនណាបងចាំគួយឈប់ឲ្យទៅណាមិនពេលតាមិនទៅស្ងៀមអត់ទេនិយាយទៅហោះទៅលុយចូលមកដល់ទៅត្រូវឆៃយកអស់ណាដល់សិតទឹកនេះអោទៀតឲ្យខ្ញុំឆៃសិនមកទៅតាមកអត់ប៉ែឆប់អ่ะហេតុខ្ញុំប្រឡេខ្ញុំចូលប្រាប់ហេតុយ៉ាងនេះឯងចូលប្រាប់មកវិញជីវិតក៏អត់សល់ដែរអាយ៉ាខលតាមអេមិនចេះឈៀងទេអូយ៉ាចេះឈៀងចាំមើលអាយ៉ាតែចូលរោខេងមួតាចាប់ដើមណាអាឡូវនេះមាញ់នឹងចាត់ទុកថា5ទីកន្លងផុតទៅចង់នឹង10នាទីចង់ក្រោយហិចនៅ10នៅ10នាទីចង់ក្រោយបងប្អូនចេះសាត់អីបងប្អូនចេះសាត់អី10នាទីចង់ក្រោយអ្នកទៀងហ្គេមនេះក៏ពីទៀងហ្គេមមកផ្ទៃទាំងពេកតាអូខេប្រហែលថាសាត់ស្លាប់បងស្ងៀមសិនទៅយ៉ាទៅណាលោកយ៉ាលោកយ៉ាណាប់លោកយ៉ាណាប់ទៅអីលោកមកអញទៅណាម៉ាណាហាពីអត់ពីអត់តប៉ាអេអូននេះប៉ាទៀតប៉ាទៀតអត់មានអីហើយមកបងមកលោកមកលោកឡើងវិញបងមកលោកឡើងវិញបងម៉ែសុំមើលកបោតិចលាកបោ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 សុំមើលតិចម៉ានមកទេអីសើវ៉ៃ
ៃចុះចុះក្រដាស់2000មើលសិនសិក្រដាស់50000វេចោះវេស្រួលបាយគេទៅហើយហើយស្មាយស្មាយស្មាយពូទៅពីយើងពូទៅតើភ្លៀងឡើងហើយបងឯងខ្ញុំខ្ញុំខ្ញុំឆ្ងល់បងឯងឆ្ងល់បងឯងមិនខ្ញុំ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 វាយឯងនៅក្រោមខេមរៈហ្នឹងហ៎លោកវិទ្យាទេបងវាយជាមើជាមើដល់ហ្នឹងទៅក្រោមខេមរៈមើឲ្យបានលុយសោះអញអញធ្វើមិនដឹងចូលក្រោមខេអត់ទេអញខ្ញុំមើគប់ចំអង្គុយឡាយអត់មានចូល